ស្អីបិទប្រេងកម្ពុជាមួយខែងាប់សេដ្ឋកិច្ចអាលុំមិនបាច់ទេទៅមិនបាច់ប្រាប់បុត្រទេងាយមិញម៉ោងប្របាទនេះចេញទៅមកយប់នេះម៉ោង2:10ឈប់យកប្រេងឈប់យកហ្គាសពីថៃបោះពឹកបាញ់ឃើញក្រសួងរបស់ថៃគាត់ចេញមកប្រកាសអាសន្នប៉ុន្តែសូមឲ្យច្បាស់កម្ពុជាមិនមែនធ្វើតក់កលទេអ្វីដែលយើងចាត់វិធានការយើងច្បាស់លាស់យើងគិតគូរគ្រប់ជ្រុងជ្រោយអស់ហើយវិធានការមួយមួយយើងគិតគ្រប់សេណារីយ៉ូតាំងពីមុនបោះស្អីខ្លះយើងធ្វើមានទៀតមិនទាន់អស់ទេបើចង់លេងបាទព្រំដែរនៅសុកសុកឯដល់មានច័ន្ទយ៉ាដាមកទេអូប្រហែលនេះចាប់ទៅបាទទូមកខ្ញុំម៉ោង10យប់ថ្ងៃ21សម្ដេចឥឡូវមេភូមិភាគថៃគេបិទហើយជ្រក់ជួមអត់ជ្រក់ជប់កគីខ្សែតាគូបាទអញ្ថាឆែកឲ្យច្បាស់ផ្លូវការផ្លូវការព្រោះឥឡូវកាសែតថៃហ្នឹងប្រកែព័ត៌មានចេញមកខុសចេញមកមិនដឹងថាគេធ្វើការយ៉ាងម៉េចទេទៅទៅកែមុនប្រកាសថាណាថៃដកទូតណានោះតម្លាក់នោះទៅបញ្ជាក់មួយក្រសួងទៅអត់តែខ្ញុំថាប្រកាសនៅកុំលោតតាមកសែតតាមការព័ត៌មានមួយចំនួនកែលោអត់ផ្លូវការមើលតាមព័ត៌មានអញ្ចឹងក្រោយមកបញ្ជាក់ថាពិតអញ្ចឹងពិតអូខេបើគេបិទយើងបិទវិញទៅហើយថែមឲ្យមួយត្បងទៅថែមជ្រក់ជាប់មួយទៀតបិទពីរតែម្ដងទៅកុំពិបាកហើយអាដាមកឹមរទេថ្ងៃមុនមកសួរខ្ញុំដែរជ្រក់អានសេះគេបើកចុះបើកឡើងយ៉ាងម៉េចគេឥឡូវគេបើកមួយអាទិត្យតាមមួយថ្ងៃហើយបើកតែ3ម៉ោងគត់ខ្ញុំប្រាប់ថាទេមើលមិនមកបិទចោលអចិន្ត្រៃយ៍មកហើយបើកម្ពុជាបិទខ្ញុំសូមបញ្ជាក់បើកម្ពុជាបិទអត់មានបើកវិញនៅជ្រក់ហ្នឹងពេលដែលឯងបើកទេគឺបិទរហូតទាល់តែទូទាំងព្រំដែនទាំងមូលបើកបានបើកបានបើកបានមិនមែនថាបើកជប់កគេថ្ងៃនេះគេបើកគេបិទយើងបិទដល់ពេលគេបើកយើងបើកដែរអត់ទេណាតែបិទបិទអចិន្ត្រៃយ៍ហើយទាល់តែអ្នកឯងបើកជាឯកតោភាគីទូទាំងព្រំដែនទាំងអស់ឲ្យដូចមុនថ្ងៃ7ខែមិថុនាបានកម្ពុជាគិតគូរក្នុងការបើកអាកន្លែងហ្នឹងវិញទាំងអស់វិញអានេះខ្ញុំនិយាយឲ្យច្បាស់កម្ពុជាអត់លេងអាលឹបលោលឹបលោនឹងទេពេលដែលយើងសម្រេចហើយយើងធ្វើហើយហើយយើងនៅនឹងណែឯងលោតចុះលោតឡើងលោតចុះពោះវាចឹកវាមិនដែលចឹកច្រើនវាចឹកតែមួយទេបាទអ្នកលោតចុះលោតឡើងលឹបលោលឹបលោនឹងលោតទៅបាទព្រោះកម្ពុជាយើងអត់អញញ៉ៃមិនចង់លេងល្បែងជាមួយតែឯងទេតែបើតែឯងលេងយើងក៏កំដរល្បែងសេដ្ឋកិច្ចយើងកំដរល្បែងជាតិនិយមអ្នកឯងបំផុសឥឡូវក៏ក្រៅកម្ពុជាប៉ុន្តែវាមានអ្នកនយោបាយមួយក្រុមមួយផ្នែកទៅរឿងរបស់គាត់ទៅប៉ុន្តែជាតិមួយទាំងមូលនៅកម្ពុជាមិនមែនដោយកម្ពុជាអ្នកបំផុសទេគឺដោយសារល្បែងជាតិនិយម